Dạ này, nhiều cái xài anh. Vì Aaron Sus đây. Ga phim sơ mấy cái mía là cái pong pong coi. Nếu thằng ngày đi từng coi là cái vô chân hay bài của phố chua cho nằm rồi. Cái túc cái này thì vào đây, chất cả cao thì. Cái đấy chết tóc cái AP vậy. Cho anh tôi khăn không? Quân hôm toàn chanh mà rồi thế.
ខាងនោះជាផ្សាររាត្រីបាទGood morning. Morning, Susday. Arun Susday. Lovely, ngày nắng. Lovely, hi. Happy puppy, but not dark. I know Kang Mok, a man, a grind me. Men are grind to be seen. No, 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 no,
បាទអរុនសុស្ដីអរុនសុស្ដីបងប្អូនថ្ងៃនេះឈឺហ្មងឈឺឈឺស្អីឈឺងោឈឺងោឈឺលាក់បន្តពីហ្នឹងជាថ្ងៃទី2ហើយបាទយើងនៅបន្តដល់ថ្ងៃទី3យើងពាក្យប្រាថ្នាស្វិតស្វិតបើគេថាអញ្ចឹងហើយនៅមិនស្វិតទេដឹងយ៉ាងម៉េចណាហើយឥឡូវយើងប្រវត្តិមកជុំបាទដូចយើងខ្ញុំបានប្រាប់វគ្គមុនមុនហើយផ្នែកខាងក្រោមអត់ឲ្យមើលទេអូយកុំចេញនិយាយជុំហេយើងឆ្លត់និយាយយ៉ាងខ្ញុំមិននិយាយយ៉ាងគឺថាយើងមានការប្រែប្រួលតោះដល់មកតោះឬក៏ថែមលុយបាទដាក់ឲ្យមើលបាទណាមកយកដល់យាយចឹងឥឡូវយកចូលយាយធ្វើបាច់ឥឡូវយើងទៅសមុទ្រលេងអត់ដាច់ចាច់អត់ដាច់ដាក់ចេះឲ្យឃើញឲ្យហាមនោះគេអវល់វល់អវល់វល់អវល់វល់តាមតរានបាទក៏ដើរនេះក៏គៀកគ្នាដែរតាព្រោះគេថាយើងស្ទៀវអ្នកនោះច្រឡំហើយចំណាស់នេះហើយស្ទៀវឲ្យទៀតណាប៉ុន្តែស្វិតវិញខ្ញុំកុំអន់ចង់សោះ